វត្តមានរបស់តកោឡាយចំនួន3នាក់ហើយដែលមានឈ្មោះទៅប្រកួតនៅឯប្រទេសបារាំងនៅក្នុងនោះលោកគ្រូធំឡាយស៊ីណាផ្ទាល់តែម្ដងបាទការចាក់ចេញពីប្រទេសកម្ពុជាទៅប្រគល់នៅប្រទេសបារាំងលោកគ្រូឡាយស៊ីណាតបាទទៅអស់រយៈពេល3ខែនៅក្នុងនោះក៏មានការប្រកួត2សូអ្វីដែលលោកគ្រូចងចាំមិនភ្លេចទេគឺមានប្រវត្តិជូរចត់មែនទែនបងប្អូនទាំងអស់គ្នាមានការឈឺចាប់មែនទែនបាទការប្រកួត2សូរបស់លោកគ្រូគឺរងការបរាជ័យទាំង2តែម្ដងអ្វីដែលឈឺចាប់បំផុតគឺមានបញ្ហារបួសបាក់ឆ្អឹងជំនីនេះហើយគឺជាប្រវត្តិដ៏ឈឺចាប់របស់លោកគ្រូឡាយស៊ីណាតមួយទៀតគឺការស្នាក់នៅផ្ទាល់តែម្ដងនៅក្នុងនោះបញ្ហាអាកាសធាតុនិងការគេងដោយសារតែពេលវេលាគឺវាខុសគ្នាមួយទៀតគឺឡាវចន្ទ្រាបាទឡាវចន្ទ្រាក៏មានប្រវត្តិទៅប្រកួតនៅប្រទេសបារាំងដែរនៅក្នុងឆ្នាំ2018នៅកាលនោះឡាវចន្ទ្រាគាត់ទទួលបាននៅជ័យជំនះដោយពិន្ទុឥឡូវនេះបាទឡាវចត្រាដែលជាប្អូនបង្ការរបស់លោកគ្រូទាំងពីរបានមានវត្តមានប្រកួតនៅថ្ងៃទី27នេះហើយបើយ៉ាងណាមិញលោកគ្រូឡាវស៊ីណាក៏បាននិយាយអំពីបញ្ហាខ្លះៗនៃការរស់នៅនិយាយរឿងខ្លះៗរបស់ឡាយចត្រាដែលត្រៀមប្រកួតនៅថ្ងៃទី27នេះកាលណាមិញបងប្អូនចង់ដឹងថាលោកគ្រូឡាយស៊ីណាតគាត់និយាយយ៉ាងណាខ្លះហើយដាក់ទំនុកចិត្តប្រមាណភាគរយនៃបងប្អូនបង្កើតរបស់លោកគ្រូឥឡូវយើងចូលមកស្ដាប់កិច្ចសម្ភាសន៍ទាំងអស់គ្នាជំនួសមុនគេតកោឡាវប្រមាណដងហើយមិនតាំងទៅដល់ឆ្នាំហ្នឹងគ្រូដូចជាកំឡុងឆ្នាំ2000 2008 2007 2008 10ឆ្នាំជាងគ្រូបាទទៅបរាំងវាយធ្លាប់ប្រកួតទៅប្រមាណដងវាយប្រមាណដងឡើងផុតហ្នឹងគ្រូខ្ញុំទៅម្ដងប្រកួតបាន2ដងអូយើងទៅមកជើងវាយទីប្រកួតបាទទៅ3ខែដល់បាទបាត់ផងមិនខានគ្រូកាលហ្នឹងយើងវាយខ្សែក្បាត់ឬក៏ប្រកួតទីហ្នឹងគ្រូខ្សែក្បាត់លទ្ធផលបរាជ័យលំបោតគ្រូណាលំបោតបាទទីប្រកួតហ្នឹងយើងអត់បានទៅទីទាំង2ឬក៏មិនគ្រូអត់បានទាំង2បាយគ្រូចឹងអូស្ដាយស្ដាយមែនទែនតែមិនយល់មិនកាក់ខោបសោះបាទគ្រូប៉ុន្តែលោកគ្រូចង់និយាយតែមិនលោកគ្រូលោកគ្រូដាក់ប្រទេសដែរប៉ុន្តែមិនគ្រូកាលហ្នឹងបែរថាយើងមិនចង់មានបបិសោធន៍ក្នុងការជិះលើថ្ងៃចឹងយកប្រមាណអីមិនខ្លាំងគ្រូយើងណាមួយកតាសុខភាពយើងហើយនឹងដេកនៅហ្នឹងគឺខ្ញុំ3ខែគឺខ្ញុំដេកលក់បាទម៉ោងដេកគឺម៉ោងខ្ញុំដែលឈោភ្នែកមកគឺខំម៉ោងនេះបាទខំម៉ោងនេះទៅតែតលប់ដល់4-10ថ្ងៃទៅនៅនេះ3ខែខ្ញុំបាទនិយាយពិតគឺគេដេកលក់ស្ងាត់ឈឹងនៅខ្ញុំអត់ដេកលក់បើពេលនេះវាប៉ះខ្លាកម្លាំងហើយទៅបងហើយដល់ម៉ោងយើងហាត់ដល់ម៉ោងគេហាត់យើងចាប់បានពមីពមែល្បើបាទល្បើណូតឥឡូវឡើយត្រាមម្នាក់ទៀតហើយឡើយត្រាមមួយទៀតហើយអាចថាវាជាមោទនភាពមួយសម្រាប់បងប្អូនលោកគ្រូដែរសុទ្ធតែជាកលាករលំដាប់ប្រទេសហើយយើងមានឱកាសទៅតាមប្រទេសអឺរ៉ុបដូចគ្នាបាទពិតជាមានមោទនភាពមែនចំពោះបងប្អូនតកោឡៅដែលមានបាទបងប្អូនឬក៏យើងខាងគេក៏ចូលចិត្តខាងយើងក៏គ្រប់គ្រងគឺបញ្ជូនទៅខាងប្រទេសអឺរ៉ុបពិតជារំភើបមែនទែនបាទបាទគ្រូបាទគ្រូចង់ទាក់ទងទៅនឹងចត្រាគាត់ជិះទៅលើនេះក្នុងនាមជាបងប្រុសអីក៏ឥឡូវជាគ្រូវឹកដែរណាអាចមានការតាមដានវីដេអូឬក៏សមត្ថភាពរបស់ដៃគូចត្រាបានខ្លះខ្លះគ្រូអត់អត់ទាន់ឃើញសោះដៃគូបាទសើចមើលអត់ដែរវាអត់ទាន់ឃើញពុះទេខ្ញុំមកសើចចេះស្អាតហ្នឹងដែរបានដែរលោកណាប៉ុន្តែចុះតម្លៃសមត្ថភាពរបស់ចត្រាមកអាចគាត់ក្រោយតាមការអង្កេតបងគ្រូបាទគ្រូដូចជាមិនថ្វាយចត្រាបាទអាការប្រកួតក្រៅស្រុកអីចត្រាកន្លងមកជាបទពិសោធន៍ស្មារតីរបស់គាត់ឬការវាយរបស់គាត់អីមិនដូចជាមិនចាញ់ត្រាទេដូចជាមិនចាញ់ត្រាទេបាទបាទអញ្ចឹងមានមានអត្រាពាក្យអីលើកចិត្តឬក៏ជាការចែកលេខបងប្អូនតោះឲ្យរងមកប្រាប់ការទៅឆ្ងាយអញ្ចឹងការទៅឆ្ងាយមានតែការបំដាទៅសុខឆ្ងាយយើងប្រយ័ត្នប្រយ័ត្នឬសុខភាពនឹងមកវាថាសុខភាពជាកត្តាធំបាទការដេកការនៅនេះគឺ
យើងវាបាក់ស្ទាំប៉ុន្តែយើងទៅរយៈពេលខ្លីអត់សោះអីបាទយើងអេរយៈពេលខ្លីក៏នៅបារម្ភណាវាបាក់ព្រឹកការគេហ្នឹងគឺធំបាទអាចនិយាយថាខុសណាស់មិនដែរព្រោះចំនួនការពេលចំនួនរបស់ជិញទៅបារាំងហើយចំនួនអាចប្រាជិញទៅដល់នេះចំនួនខ្ញុំទៅបារាំងខុសគ្នាទោះឥឡូវយើងទៅគឺច្រើនគ្រឿងខាងបាទប្រព័ន្ធតបតាយដឹងលឺច្រើនបើការខ្ញុំអត់ដូចស្ងាត់ដូចដាក់រត់យោណាដាក់ថារត់យោដាក់ថារត់យោតែហ្នឹងហើយថាគេមកផ្នែកមួយដើម្បីជំរុញបាទយើងកំឡុងចិត្តរបស់កីឡាកាន់តែខ្លាំងកាន់តែមែនទេព្រោះគឺសង្កាទូទាំងប្រភពលោកគេទូដឹងឮទាំងអស់បើការជំនាន់មុនវាអត់ទាន់មានការផ្សព្វផ្សាយហើយអញ្ចឹងទៅវាយើងដូចជាស្ងាត់មកក៏ស្ងាត់ទៅក៏ស្ងាត់នេះដល់ពេលទៅក៏អ៊ូអរមកគេដឹងយល់ណាបាទសំខាន់ឥឡូវនេះទៅលក្ខណៈបាឈុតបាឈុតមកដល់ថ្ងៃ27ហ្នឹងយើងវាយខ្មែរយើងហូត15នាក់ណោះហ្នឹងហើយមកឈុតលក្ខណៈទៅគឹកក្រែងមែនទេណាបាទលោកគិតថាហ្នឹងវាយ៉ាងម៉េចគឺសម្រាប់គុណខ្មែរយើងក្នុងការផ្សព្វផ្សាយទៅជាទៅកាន់រំបានខាងដីបារាំងហ្នឹងគាត់ជាគឺថាផ្សព្វផ្សាយខ្លាំងបំផុតមែនទេគូគ្មានគុណខ្មែរអស់ហើយទៅវាយ2 3នាក់យើងឡប់ទៅ2 3 4 5ជើងតាំងពីចំនួន2 3 4ចំនួនមុនតែចំនួននេះមួយជើងនេះគឺផ្សព្វផ្សាយខ្លាំងមែនទេកាន់តែខ្លាំងមែនទេបាទអាចចំនួនលោកគ្រូពេលហ្នឹងគេយល់ដឹងពីគុណខ្មែរច្រើនឬក៏មានកម្រិតតិចគួយនៅឡើយតិចណាតិចបាទតែបើឡូវបែបគេច្រើនណាស់ឡូវបាទឡូវគេច្រើនគេស្គាល់ច្រើនបាទនេះវាសប្បាយចិត្តដែរបាទលោកគ្រូតាក់ទងទៅនឹងតកោឡាវម្នាក់ទៀតខ្ញុំឃើញឡាវឡាវសៃណេតនេះទៅតឡើងដូចជាឈ្នះខ្សែក្រវ៉ាត់ក្នុងស្រុកហើយតែដៃមាសហងឈ្នះខ្សែក្រវ៉ាត់ក្នុងស្រុកបានដូចជាប្រមាណអាទិត្យទៅឈ្នះនៅជប៉ុនមួយទៀតបាទលោកគ្រូឲ្យមើលពីការវិវត្តខ្លួនរបស់គាត់សមត្ថភាពរបស់គាត់វិញខ្លួនពឹងថាអាចគាត់ឡောកម្រិតណាស់ទៅមុខទៀតគាត់បាទចំពោះឡៅចំណេះដោយសារគាត់នៅតែប៉ុណ្ណឹងនៅតែស្ងប៉ុណ្ណឹងឬមិនអាចមានកម្រិតលើសនឹងទៅទៀតបាទអត់ទៅប្រាប់ជាជាមរបស់ហាត់ក្នុងការតស៊ូក៏អត់ធ្ងន់របស់គាត់បាទមើលឃើញចំណុចកន្លែងណាខ្ញុំគិតថាគាត់ជាគុណភាពម្នាក់ដែលថាអាចល្អណាព្រោះយើងរងឲ្យសង្កេតឃើញតាមក្បាច់លះលហូនអាចារ្យទេក៏មានហើយសំខាន់កឡូហ្នឹងគឺយើងវាយរៀងធ្ងន់ទៅអាវុធយើងក៏អាចថាទទួលទៅបានបាទលោកពេញទៅជប៉ុនហ្នឹងលេងលាក់យកលាក់យកបចាំផ្ទះវិញបាត់សក់ហ្នឹងឯណោះបាទព្រោះបើសិនជាឲ្យទៀតទៀតជាមួយនឹងបងប្អូនដូចថាឡាវចន្ទ្រាឡាវចត្រាយឡាវសេនិតក៏របៀបល្អរបៀបបន្តិចប្រភេទឡាវសេនិតប្រភេទដូចយើងមានតាមមានចែគឺគាត់ចេញចូលខាងខ្លួនលឿនណាបានដូចយើងពួកយើងហ្នឹងមកគោកខ្មងបាទបាទរៀងរៀងយឺតជាងគាត់បាទរៀងយឺតអានេះយើងមកប្រភេទដូចគ្នាព្រោះត្រូវព្រោះបើសិនជាសំចឹងនិយាយថាឡូវនេះទីផ្សារឬក៏ប្រជាប្រិយជនខ្មែរវាផ្ទុះខ្លាំងមែនទែនណាប្រជាមួយចំនួនលោកគ្រូរៀងខុសភាសាឆ្ងាយមែនទែនណាដាច់ប្រដតែបើចំនួនមួយពូពូក៏ដូចលក្ខណៈចន្ទ្រាចត្រាវាជាមែនទែនទៅគេគ្រប់ស្អាយបានច្រើនបាទគ្រូប៉ុន្តែបើសិនជាឲ្យលោករំពៃមើលអាចនៅមើលទៅគាត់ជោគជ័យខ្លាំងជាងពូពូហ្នឹងមើលទៅត្រូវណាស់គាត់ទៀតណាស់ណាគាត់បើនៅតែប៉ុណ្្នឹងគុណខ្មែរយើងជោគជ័យខ្លាំងបាទបាទអត់ទៅខំប្រឹងជាយាមពូជោគជ័យខ្លាំងមែនទែនបាទបាទអរគុណច្រើនបាទបាទអរគុណច្រើន